ក្តៅក្តៅព្រឹកនេះក្រសួងរកឃើញអ្នកឆ្លងវីរុសកូវីដ -19 ថ្មីចំនួន2អ្នកបានថាំទៀតម្នាក់ឆ្លងពីមិត្តភ័ក្តិធ្វើការនៅផេត្រូនិងម្នាក់ទៀតបានចូលហាងសែនដៅនៅថ្ងៃទី7ខែធ្នូឆ្នាំ2020នេះក្រសួងសុខាភិបាលបានប្រកាសជាផ្លូវការបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន7អ្នកទៀតដែលអាចជាប់ពាក់ព័ន្ធទៅនឹងប្រតិការសហគមន៍28ខិកា នៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលស្តីពីករណីឆ្លងវីរុស COVID-19 មានដូចខាងក្រោមបើគិតត្រឹមថ្ងៃ7/00ត្រូវនៅថ្ងៃទី7ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកព្យាបាលជាសះស្បើយសរុបនៅទូទាំងប្រទេសមានចំនួន306អ្នកស្មើទៅនឹង87% 93% បាទធៀបទៅនឹងចំនួនអ្នកមានវីរុសកូវីដ -19 ទាំងអស់នៅក្នុងចំនួននេះមានស្រ្តីចំនួន62នាក់និងបុរសចំនួន244នាក់ក្នុងនោះមានអ្នកវីរុសកូវីដ -19 ចំនួន348នាក់ដែលស្រ្តី81នាក់និងបុរស267នាក់ចំពោះការសម្រាកព្យាបាលគឺនៅមន្ទីរពេទ្យមត្តេយ្យក្រសួងសុខាភិបាលរាជធានីភ្នំពេញចំនួន33នាក់ ស <te Liberty Overwatch> ្រ្ត <tele> ី15នាក់និងបុរស18នាក់ហៅការសម្រាប់ជីបាលមួយផ្នែកទៀតគឺនៅមណ្ឌលសុខភាពចាក់អង្ក្រែរេតនីប្រំពេញចំនួន9នាក់ស្រ្តី4នាក់និងបុរស5នាក់ចំពោះអ្នកដែលរកឃើញនៅព្រឹកនេះទី1បុរសជនជាតិខ្មែរឈ្មោះអ៊ីដារ៉ាអាយុ21ឆ្នាំមានអសីយដ្ឋានស្ថិតនៅចិត្តវត្តសន្តិកម្មកសាលសង្កាត់បឹងតំពុនខណ្ឌមានជ័យរេតនីប្រំពេញស្ថិតនៅ ជាមួយអ្នកជំងឺឈ្មោះថាញិលសកូឡាភេទប្រុសអាយុ22ឆ្នាំធ្វើការនៅហាងផេត្រូផ្លូវប្រសੈនុបានរកឃើញមានខូវីដ19នៅថ្ងៃទី3ខែធ្នូឆ្នាំ2020កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពគ្មាសសវិតដែលទទួលធ្វើតេស្តសម្ណានរបស់បុគ្គលខាងលើផ្ដាល់ដោយវិជាស្ថានចិត្តបាសទ័ររាជធានីភ្នំពេញគឺវិជំនាញវីរុសខូវីដ19 បច្ចុប្បន្នអ្នកជំងឺត្រូវដាក់សម្រាប់ជាបាលនៅមណ្ឌលសុខភាពចាក់អង្រែរាជធានីព្រះពញ។ទី២ស្ត្រីជនជាតិខ្មែរឈ្មោះពេជ្រឆារ៉ាអាយុ២៩ឆ្នាំមានអាសយដ្ឋានស្ថិតនៅចាក់អង្រែលើខណ្ឌមែនជ័យរាជធានីព្រះពញ។ស្ត្រីរូបនេះជាមន្ត្រីរាជការនៅក្រសួងហាផ្ទៃបានចូលក្នុងហាងផែត្រូបឹងកេងកង២។ ការបិទថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020នៅម៉ោង20:00ដល់30:00យប់ដោយមិនបានប្រមាថត្រង់ត្រូវរដ្ឋាភិបាលធ្វើសេចក្តីសំណាក់របស់បុគ្គលខាងលើផ្តល់ដាវវិជាស្ថាន Pastor កម្ពុជារាជធានីភ្នំពេញគឺមានវិជ្ជមាន virus covid-19 ឲ្យបច្ចុប្បន្នអ្នកចម្រឺត្រូវបានដាក់សម្រាប់អព្យាបាលនៅមណ្ឌលសុខភាពចក្រង៉ែរាជធានីភ្នំពេញដែល lain នៅថ្ងៃទី6ខែធ្នូឆ្នាំ2020នេះ មានអ្នកជាស្ថាប័ននេះទេហើយចំពោះលទ្ធផលធ្វើតេស្តប៉ះពាល់ក្នុងព្រឹត្តិការ28វិច្ឆិកាមានដូចខាងក្រោមនៅថ្ងៃទី6ខែធ្នូឆ្នាំ2020វត្ថុសំណាក់ដែលមាននៅសាលាកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2020នេះមានចំនួន107សំណាក់បូករួមបន្ថែមទាំងសំណាក់ទទួលបានពីរដ្ឋាភិបាលនិងບັນដាខេត្តសរុបចំនួន523សំណាក់ ត្រូវ uh, បានធ្វើវិភាកដល់វិជាស្ថានပါស្ទ័រគឺលទ្ធផលវិជំនាម virus covid 19ចំនួន2អ្នកដែលជាអ្នកជំងឺខាងលើដែលឡាយមានសន្លឹកសំណាក់ចំនួន228សំណាក់ទៀតដែលត្រូវវិភាកនៅថ្ងៃទី7ខែធ្នូឆ្នាំ2020នេះបើកត់ត្រឹមថ្ងៃទី29ដល់ថ្ងៃទី6ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្ត អ្នកបះពាល់សរុបចំនួន11305សំណាក់ដែលនៅក្នុងនោះមានអ្នកវិជ្ជមាន virus covid 19សរុបចំនួន32អ្នកដែលកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យមត្តេយ្យក្រសួងសុខាភិបាលនិងមណ្ឌលសុខភាពចក្រភពក្នុងនោះដែរ ក្រសួងសុំអភិវឌ្ឍន៍ដល់អ្នកប៉ះពាល់និងព្រឹត្តិការណ៍សហគមន៍28វិជ្ជាទាំងអស់សូមអញ្ជើញទៅធ្វើតេស្តលើកទី2នៅថ្ងៃទី7ខែធ្នូឆ្នាំ2020ដែលក្រសួងសុខាភិបាលបានរៀបចំនៅបរិវេណក្រសួងមហាផ្ទៃសម្រាប់បុគ្គលិកមន្ត្រីរាជការនិងថ្ងៃទី8ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលនឹងរៀបចំទីតាំងបរិវេណពហុកីឡដ្ឋានចិត្តអូឡ িম্প ិក រដ្ឋាភិបាលភ្នំពេញសម្រាប់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកបះពាល់និងទៅតាមមន្ត្រីសុខាភិបាលរដ្ឋាភិបាលខេត្តដ່າតតូបន្ទុកត្រូវរៀបចំទីតាំងកន្លែងនោះសម្រាប់អ្នកដែលប៉ះពាល់នៅតាមខេត្តក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនដល់ថ្នាក់ដឹកនាំមន្ត្រីបកគលឹកសុខាភិបាលនិងក្រមពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរប្រពន្ធទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិ អង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលជាតិគ្រប់គ្រងនិងបការជំងឺឆ្លងសហរដ្ឋអាមេរិកគឺជាស្ថានបាស្ទ័រគឺជាស្ថានសុខភាពសាធារណៈនិងមន្តីបិសោតនៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចបានយ៉ាងល្អប្រសើរក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណីវីរុសកូវីដ -19 ដែលបះពាល់ទាំងអស់ក្នុងមករួមទាំងមានវិធានការដើម្បីទប់ស្កាត់ ការចម្លងវីរុស Covid-19 នៅកម្ពុជាបាទហើយចំពោះអត្តប័ត្រព័ត៌មានក டை ក டை នេះខ្ញុំបាទសូមមិនចាត់តាបណាអរគុណសម្រាប់អង្គព័ត៌មានពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូមួយនេះជូនបើសុខភាពល្អសំឡេងល្អហើយជៀសផុតពីជំងឺ Covid-19 ឲ្យបានគ្រប់គ្រប់គ្នាផងដែរបាទសូមបាទសូមអរគុណសូមគោរពលា